បាទសួស្តីអ្នកនរអគ្នាជួបខ្ញុំទៀតហើយបាទសាស្តីខ្ញុំរឿងផ្លែកផ្លែកអីនៅសាស្តីថ្ងៃនេះខ្ញុំចាត់ត្រីអស់ហើយដោយសារតែខ្ញុំចោះចាប់ដែរអត់បានថតវីដេអូអត់មានអ្នកថតវីដេអូអញ្ចឹងចាប់ហើយបានបង្ហាញឲ្យអ្នកទាំងអស់គ្នាមើលស្ងាត់ឈឹងត្រីសំមួយមួយហាត្រីហ្នឹងតែទូចទូចហើយគៀវាអត់អស់ចឹងមាននៅខ្លះនៅប្រហែលជាង100គីឡូត្រីស្មើថា100គីឡូជាងគៀវហើយឡើងឡានអស់ហើយគឺឡើងឡានទៅផ្សារបងឈុកហ៎ក្នុងម៉ោងអូខេនោះម៉ោងណាម៉ោងបាទហើយអញ្ចឹងសូមទស្សនាអរគ្នាអត់ចំណាញ់ទេឆ្នាំនេះចំណាញ់បានត្រី260គីឡូជាងប៉ុណ្ណឹងឯងគិតមើលទៅបានតិចជាងឆ្នាំទៅមិញអានេះកូនទៅទៅទូចប្រសាខ្ញុំចាប់ត្រីវាផ្អើលចង់ខ្ញុំឲ្យត្រីយូសៀទុកវាសិនអូខេអ្នកនរគ្នាអញ្ចឹងត្រីចាប់ហើយស្ងាត់ហើយត្រីស្ងាត់ត្រីឈឹងខាងនេះទូទូចណាស់ខាងនេះនៅមកព្រិចព្រិចព្រិចអានឹងកូនតែទូទូចណាស់អូខេបងប្អូនជួបគ្នានឹងវីដេអូក្រោយខ្ញុំមានតែប៉ុណ្្នឹងដោយសារខ្ញុំអត់បានពេលចាប់ត្រីខ្ញុំអត់បានបង្ហាញនេះសាររវល់ចាប់ត្រីដែរបាទបាយបាយ